ប្អូនជឿឯងកំមុំឯងក៏ដើរពើងឯងពើងមែន គេ ខ្ញុំមិនជឿកំមុំណាដើរពើងអញ្ចឹងឯង គេដើរហុចកំមុំ អេឯក៏ហុចខ្លាំងណាស់ ខ្លួនជាកំមុំសោះហ្នឹង គេក្លាហាន គេមិនដើរអញ្ចឹងទេ បាច់ទេ មដល់ផ្សារកំមុំមិនដឹងម៉េច គេថៃ វាដូចជាវាប្រែពណ៌កំមុំ កុំនិយាយប្រេផ្ដាស់ណា ឥឡូវសួរបងប្អូនសិនណែ លោកព្រហ្មាញយាយយតើណាស្អាតជាង ឃើញទេ អត់មានជាប់សាច់ឈាមទេ តែគាត់មុខស្តៀងគ្នា ច្បាស់ជាបងប្អូនមួយឯងហើយ ខ្ញុំមិនសួរទេខាងនេះ ខ្ញុំសួរខាងនេះវិញ លោកព្រហ្មាញស្អាតអត់? សួរខាងនេះវិញ សួរខាងណា លោកព្រហ្មាញស្អាតអត់? ណាបកាច់ស្អាតដែរ សំបីតាអ្នកភ្លេងនៅជាមួយគ្នារាប់ថ្ងៃហ្នឹងក៏គេដឹងថាស្អាត គេខ្លាចបើឯងអត់បើកលុយវា វាឆ្លើយយ៉ាងហ្នឹង ឡើយខ្ញុំសួរខាងផ្សេងទៀត សួរឯណា សួរកន្លែងនេះ អាសួរស្រីស្រីវិញណា មិនមិនជួយលើកជើងស្រីស្រីហ្នឹងហើយ មីងឆ្លោះកញ្ចក់រាល់ថ្ងៃ ដឹងតែខ្លួនហ្នឹងមិនហើយ តាមពិតអត់ដែរហ៊ានឆ្លោះកញ្ចក់ ឆ្លោះពីងទឹកឯងវាព្រិល អាលោកប្រមាណស្អាតអត់កូន? អឺបាត់ស្រីស្រីយោងអើយ ឥឡូវសួរសិន សួរសរុបទាំងអស់ សួរសរុប បើយាយយស្អាត សុំផ្ទះដៃឲ្យហូឲ្យខ្លាំង ហើយបើខ្ញុំស្អាត សុំផ្ទះដៃហូឲ្យខ្លាំងណា ឥឡូវសួរពីណាមុន? ខ្ញុំសួរយាយយមុនសិន ចាំជួយផ្ទះដៃអ្នកលោកតឹងពៅឲ្យឈប់កាន់សិន ហើយអ្នកអាំងសិក្រឯងមិនបាច់អាំងឲ្យខ្លោចចោលហ្នឹងហើយ ជួយផ្ទះដៃឲ្យយាយយសិនហ្នឹងហើយ ឈប់លក់សិន ហើយអ្នកបំបើកូនឯងមិនបាច់ឲ្យបើអីទេ ហ្នឹងហើយ ជួយផ្ទះដៃ អូយមិនបាច់ឲ្យបើ ចឹងពលានទុកចោល សម័យសម័យឥឡូវគេទំនើបហើយ គេបើកទៅដោះគោណា គោទៅបន្ទុកចោល កុំថាយាយយស្អាតឲ្យសោះ អត់មានខ្សឹបខ្សៀងអីទេ សួរដល់យុទ្ធទេធម៌ ឥឡូវសុំសួរយាយយសិនណា ហៅយាយហៅអូនអូន អូយមិនដឹងអូននេះសាច់សើវាវចឹងទេបាទ បាទបងប្អូនមើលចង់ព្រិលភ្នែក អយាយយស្អាតអត់? សុំផ្ទះដៃ តិចញ៉េប ហើយហើយ6នាក់ ចាំមើលប្រមាញវិញ កុំផ្ទះឲ្យសោះ តើប្រមាញហូបចង់ហូបអី ស្អាតសុំផ្ទះដៃទាំងអស់គ្នា លេងម្នាក់ឯងទៅ ឈប់លេង មក ជិល មកមកតាំងគឺឯងងអី ណាគេថាកាត់លុយលេងវិញ ស្អីមុខលុយ ហើយស្អីបងឯងមុខស្អីគេ ហ៎មានមុខស្អី មុខមនុស្ស មើលណែ គាត់ថ្ពាល់ទាញមកចង់1ម៉ែត្រ ប្រឡែងទៅវិញឲ្យលឺសូហើយចឹង ចេះតែសារស្អាត កាវាឆ្ងល់ដល់នេះ នៅកំពង់ចាមនេះគេ ខ្ញុំមកគាត់ចូលមកដល់ភ្លាម គេតែសារខ្ញុំទាំងអស់គ្រប់គ្នា តើម៉េច សារថាអេអោសគុណកញ្ញា អូយដូចឆ្ងាយ ស្អាខ្ញុំងាកចង់មកមិនគេចយ ជាពិសេសអ្នកអាំងសិខអហ្នឹងហើយ អូខ្ញុំចេះជើងបាត់អោសគុណកញ្ញា បាត់អី បាត់សង្សារលេងលេង អូសង្សារលេងលេង សង្សារលេងលេងហ៎ សុំទាំងដៃទាំងអស់គ្នាមួយ ស្ដាយអត់ចេះសោះ ជាងអូនខលទូរស័ព្ទ ស្រាប់តែឮប្របងខលចោលប្រាប់ពីទីកសម្បត្តិសង្សារលេងលេង អូនស្រាំចំរៀងស្រស់ទឹកភ្នែក ហើយអូតាមភ្លេងសង្សារលេងលេង ពោះធំមែនតែនហើយ បទចម្រៀងគេត្រឹមត្រូវហើយលោកប្រមាញ ស្អីសង្សារលេងលេងទៅពោះធំមែនទេ ជាមួយគេអត់ដឹងទេ ជាមួយខ្ញុំអត់មានលេងលេងទេ មានអាណាដេកមើលមុខគ្នាមិនទេកនី3ខែឲ្យដើរកលឹងដើរមកកាក់ឡើយណាអូស្អីគេដើរកលឹងដើរមកកាក់នោះក៏លឿននេះលឿនម៉េចសង្សារលេងលេងអាណាហ្នឹងបត់ចម្រៀងទេតែស្រឡាញ់គ្នាហើយវាមិនដែលលេងលេងទេងាប់ហើយអូយលយណែណាអាហ្នឹងបត់ចម្រៀងចាំបាយចេះច្រៀងបត់អីខ្លះបាទចេះច្រៀងបត់អីខ្ញុំចេះច្រៀងបត់បត់កូរ៉េចេះអត់បត់កូរ៉េមិញហ្នឹងកាណាំស្ទាយមិញហ្នឹងអូខ្ញុំចេះបត់កូរ៉េដែរបត់អីបត់ពីប៉ាពីប៉ាពីប៉ាណាគេណាគេច្រៀងម្ចាស់បត់ដឹងឈ្មោះអីផងអរិយាអូឃើញគេចាំច្បាស់ណាស់មុខដូចញយយចឹងមែនទេអេគេច្រៀងបត់ហ្នឹងគេមកពីថ្ងៃមុនហ្នឹងហើយទៅលេងផ្ទះខ្ញុំមកខ្ញុំដាក់បាយឲ្យមកតុកហ៎ប្រាប់ទៅបត់ហ្នឹងមិនច្រៀងបត់ពីប៉ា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 អាវពីប៉ាពីប៉ាពីប៉ាអាវខ្ញុំទៅឃើញគេច្រៀងតាពីប៉ាអាវហ្នឹងហើយអាហ្នឹងបត់ស្រីហ៎បត់ស្រីខ្ញុំចង់ច្រៀងបត់ប្រុសមួយដែរអត់មានទេបត់ប្រុសបត់ចឹងដែរស្អីបត់ប្រុសបត់អីតែគ្រាន់តែអាវមុនមិនបានអាវមុនគេរូតអាវអាវពីប៉បពីប៉បចិត្តតែចង់ចំណេញរហូតមកណាមានអារូតអាវឲ្យមកពីប៉បបើយាយយឲ្យបានតែពីប៉បទេបើស្អាតជាងនឹង50 60ប៉បចាស់ហើយណាលោកព្រហ្មាញមានចៅមានអីហើយចេះធ្វើចរិតឲ្យចាស់ទុំតិចមើលលែអឡលែអឡដូចកូនក្មេងកុំភ្លេចស្រាបៀរកម្ពុជាកម្មវិធីខ្ញុំអីហ្នឹងគឺតានេះហ្នឹងខ្ញុំស្រាបៀរកម្ពុជាឃើញត្រូវរង្វាន់មិនឃើញជាក់ស្ដែងទេឃើញទេរង្វាន់ច្បាស់ចាស់ iPad មិនមែនចេះតែថាថាទេចាបងប្អូនយើងខ្លះចេះតែថាតែចេះថាត្រូវត្រូវគ្មានទេថាគ្រាន់តែដាក់ទៅនឹងដូចថាប្រឡំប្រឡំអីចឹងអត់មានប្រឡំទេណាឃើញមួយផ្លែតមិនសោះណាចាត្រូវរង្វាន់ប៉ិតប៉ិតតែម្ដងហើយសួរថាក្មួយដែលត្រូវរង្វាន់ហ្នឹងពិសាគ្នាមកវងអស់តែមួយកេះទេមួយកេះកន្លះមួយកេះអស់មួយកេះនេះមួយមិញប្រាប់ហើយចាហ្នឹងហើយអស់តែមួយកេះហូចឥឡូវហ្នឹងណាគេថ្វាយម្ចាស់ទឹកម្ចាស់ដីនិយាយមិញថាត្រូវម៉ូតូនឹងមួយហ្នឹងគឺស្អែកឡើងហ្នឹងគេទិញក្បាលជ្រូកយកមកថ្វាយគេសែនជ្រូកម្ចាស់ដីនៅនេះហ្នឹងហើយឃើញលយដែលជួយឲ្យត្រូវរង្វាន់ចាស្រាបៀអញ្ចឹងគឺថាល្អតិចជាទីបំផុតដែរបងណាហ្នឹងហើយឃើញទេត្រូវរង្វាន់គឺត្រូវហ្មងមិនមែនចេះតែថាឲ្យចោលទេហ្នឹងហើយកុំជឿគេសិនថាចេះថាថាមិនឃើញដែរត្រូវអីឃើញទេឥឡូវត្រូវឃើញជាក់ស្ដែងហើយបងប្អូនឃើញទេបងឯងមិញមិនទិញប៉ុន្មានកែដែរខ្ញុំអត់ទិញទេហ្នឹងអូខ្ញុំសុកចិត្តតែខ្ញុំនេះរឿងមួយលើនិយាយអីហ្នឹងដែលគេថាស្រាបៀអត់ត្រូវហ្នឹងមានអ្នកមិនជឿអូអ្នកណាដែលអត់ជឿអត់ជឿហ្នឹងអ្នកមកនេះពីស្រុកខ្ញុំតែគាត់អត់ដែលត្រូវគាត់ដែលត្រូវអូមកគាត់ដែលមានហ្នឹងហើយគាត់ដែលត្រូវដល់ទៅពេលគេមកឡង់សេស្រាបៀអូស្រាប់តែដល់ទៅពេលនេះគាត់ខឹងគេគាត់ខឹងគេណាស្រាប់អញ្ជើញញ៉ាំស្រាបៀអូនទៅមានរង្វាន់អូមើលត្រូវដូចគេអញ្ចឹងហ្នឹងហើយហើយស្រាបៀកម្ពុជាហ្នឹងគឺច្បាស់អញ្ចឹងហ្មងចាមួយស្រាប់អាគៀសដៃថយចេញថយចេញស្រាបៀទាំងអស់ហ្នឹងអត់មានរង្វាន់អីទេផឹកយូរហើយសិតតែបោកទាំងអស់វាមានអ្នកអញ្ចឹងមែនស្រាប់មកស្ទុះស្រាបៀលីអូគេមកញ៉ាំលីអូអូនទៅអត់ដែលបោកសោះឃើញទេគាត់អត់ដែលបោករង្វាន់ដែរនឹងស្រាបៀហ្នឹងយើងបញ្ជាក់ឲ្យថាត្រូវទាំងអស់គ្នាហ្នឹងអូចឹងតែច្រើនអាហ្នឹងតាមសំណាងរបស់យើងចាសំខាន់ប៉ុន្តែសំខាន់ផុតស្រាបៀកម្ពុជាស្រាបៀកម្ពុជាហ្នឹងឃើញត្រូវញឹករាល់ថ្ងៃចាត្រូវគ្រប់ខេត្តទាំងអស់ឲ្យតែទៅខេត្តណាក៏ត្រូវទៅខេត្តណាក៏ត្រូវចាត្រូវញឹកញាប់ជាងគេជាងឯងចាចាបាទអញ្ចឹងណាគឺថាថ្ងៃនេះជាងយើងបានជួបបងប្អូនយើងមានការសប្បាយខ្លាំងមិនអញ្ចឹងហ៎បងបាទបាទឥឡូវនេះយើងប៉ុណ្ណឹងចោះណាអញ្ចឹងហ៎ចាំជួបខេត្តបន្តបន្ទាប់ទៀតអូនៅមានខេត្តជាបន្តបន្ទាប់ទៀតបាទយើងនឹងមានកម្មវិធីបន្តបន្ទាប់ទៀតហើយក៏សំស្របដល់ពេលវេលានឹងហើយចាអញ្ចឹងដោយមានកម្មវិធីច្រើនអញ្ចឹងចាចា